ពូថាចាស់ចាស់ដែលគាត់មកលេងអង្គរគាត់ស្រឡាញ់អង្គរជាងក្មេងៗដែលមកលេងអង្គរពូនិយាយអញ្ចឹងបងប្អូនក្មួយៗយល់ស្របអត់យល់ស្របពូអត់ច្បាស់តែអេពូខ្ញុំក្មេងខ្ញុំស្រឡាញ់អង្គរមិនមិនចាញ់ចាស់ចាស់ហ្មងទេខ្ញុំស្រឡាញ់អង្គរខ្លាំងណាឥឡូវពូមកប្រាប់ហេតុអីបានពូថាចាស់ចាស់គាត់ស្រឡាញ់អង្គរជាក្មេងៗពេលដែលចាប់ផ្ដើមថតរូប OK យុវជនចិនស៊ីឥឡូវមកទៅមើលហេតុអ្វីបានពូនិយាយចឹងថាចាស់ចាស់គាត់គឺស្រឡាញ់អង្គរស្រឡាញ់អង្គរខ្លាំងខ្លាំងជាងក្មេងៗណា OK ឥឡូវមកទៅមើលហេតុផលដែលហេតុអ្វីបានពូនិយាយចឹងម្នាក់អូនម្នាក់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 ចូលឡើយហ្នឹង OK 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 ឥឡូវខ្ញុំបង្ហាញតើក្មេងៗគេចង់បានរូបរបៀបម៉េចក្មេងៗពេលចាប់ផ្ដើមគាត់មកលេងគោគឺគាត់ចង់បានរូបចេះជាមួយខ្ញុំថតឲ្យមើល1 2 3តងាកចេញទៅណោះ OK អញ្ចឹងក្មេងៗគាត់នឹងសប្បាយចិត្តនៅពេលណាដែលយើងថតរូប blur background បែបនេះប៉ុន្តែអ្វីចាស់ចាស់គឺគាត់អត់សប្បាយចិត្តទេមើលស្ប៉ុសទៀតឥឡូវខ្ញុំមកថតរូបអ្វីដែលចាស់ចាស់គាត់ស្រឡាញ់ OK ឥឡូវខ្ញុំមកថតរូបរូបដែលចាស់ចាស់គាត់ស្រឡាញ់គឺរូបបែបនេះអរគុណច្រើនអរគុណច្រើនអរគុណច្រើនគឺរូបទាំង background ទាំងមនុស្សគឺច្បាស់ទាំងអស់ប៉ុន្តែក្មេងៗគឺគាត់ចង់បានរូបព្រាល background អញ្ចឹងសួរថាហេតុអីបានយើងហ៊ានដល់ថ្នាក់ហ្នឹងអង្គរវត្តពិតជាស្អាតតើមនុស្សប្រមាណលានអ្នកដែលអត់មានវាសនាមកលេងអង្គរអញ្ចឹងបើបងប្អូនមានឱកាសមកលេងអង្គរហើយថតរូបមួយណាដែលឲ្យច្បាស់ទាំង background ឲ្យច្បាស់ទាំងខ្លួនយើងជាម្ចាស់រូបកុំថតរូបឲ្យលើ background គ្រប់រូបនេះជាហេតុផលដែលខ្ញុំថាចាស់ចាស់គាត់ស្រឡាញ់អង្គរវត្តជាងក្មេងៗព្រោះរូបថតវាបង្ហាញពីសាច់រឿងនៅក្នុងរូបថតនឹងឥឡូវចាំឯងលើកមកលើក្រោយកុំភ្លេចថតរូបឲ្យច្បាស់ទាំងយើងច្បាស់ទាំងអង្គរវត្តទាំង background OK